ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃព្រហស្បតិ៍ប្រាំពីរកើតខែចេត្រឆ្នាំរកានៅភាសាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី1ខែមិថុនាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកស្រីអ្នកនាងកញ្ញាតាមដានស្តាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានក្រសួងការងារថ្កោលទោសលោកសំរងស៊ីដែលជំរុញឲ្យកម្មករទៅបោះឆ្នោតដើម្បីផ្លាស់ប្តូរជីវភាពឲ្យសមរម្យអ្នកសង្កេតការណ៍ជាង 17,000 នាក់សូមចូលរួមខ្លមើលដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះអត្ថបទចំណេះដឹងទូទៅស្ដីអំពីព្រះបាទជ័យវរ្ម័នទី 7 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីការឃោសនាបោះឆ្នោតរបស់បេក្ខជនមកពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានចាសលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន ក្រសួងការងារថ្កោលទោសលោកសំរងស៊ីដែលជំរុញឲ្យកម្មករទៅបោះឆ្នោតដើម្បីផ្លាស់ប្តូរជីវភាពឲ្យបានសមរម្យលោកសុកសានរាយការណ៍ជូនព័ត៌មាននេះក្រសួងការងារបានថ្កោលទោសការិយគុណរបស់អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីថាបានព្យាយាមបំភាន់មតិសាធារណជនខណៈដែលក្រសួងនេះមិនចេញសេចក្តីណែនាំឲ្យកម្មករនិយោជិតបានឈប់ទៅបោះឆ្នោតដោយពេលមុនៗ កាលពីថ្ងៃទី30ខែឧសភាអតីតមេដឹកនាំបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបង្ហោះវីដេអូឃ្លីបលើបណ្ដាញសង្គមរបស់លោកថាការដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នមានអំពើពុករលួយកេងប្រវ័ញ្ចកម្លាំងពលកម្មអ្នកក្រលោកសំរងស៊ីក៏បានរំលឹកពីព្រឹត្តិការណ៍ដែលអាជ្ញាធរបាញ់សម្លាប់កម្មករនៅផ្លូវវែងស្រេងកាលពីថ្ងៃទី3ខែមករាឆ្នាំ2009 ព្រមទាំងបានអំពាវនាវឲ្យកម្មករនិយោជិតចំណាយពេលនឹងថវិកាផ្ទាល់ខ្លួនទៅបោះឆ្នោតប្តូរមេដឹកនាំថ្នាក់ក្រោមជាតិនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះលោកសំរងស៊ីបន្តថាមានតែចំណាយពេលទៅបោះឆ្នោតទេទើបអាចប្តូរពីការជិះជាន់មកមានយុតិធធម៌ប្តូរពីភាពក្រីក្រមករស់នៅបែបសមរម្យ ប៉ុន្តែក្រសួងការងារបានចេញសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី31ខែឧសភាដោយហៅលោកសំរងស៊ីថាជាទ័ពដឹកសំរងស៊ីនិងបពុមិនត្រឹមតែមិនយល់និងមិនគាំទ្រយន្តការត្រីភាគីនោះទេតែងតែយកបងប្អូនកម្មករនិយោជិតជាឈ្នន់នយោបាយរបស់ខ្លួននិងញុះញង់បំផុសបំផុលបាតុកម្មហិង្សាខុសច្បាប់ ក្រសួងការងារអាហង្ថាការដែលក្រសួងនេះមិនចេញសេចក្តីណែនាំឲ្យមានការឈប់សម្រាកដើម្បីឲ្យកម្មករនិយោជិតទៅបោះឆ្នោតក្រសួងថាដោយសារតែច្បាប់បោះឆ្នោតដែលមានលោកសំរងស៊ីខ្លួនឯងចូលរួមអនុម័តផងដែរមិនបានចែកអំពីចំនួនថ្ងៃឈប់សម្រាកនៅថ្ងៃបោះឆ្នោតនោះទេ ទោះជាយ៉ាងណានាយកមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានរិះគន់ក្រសួងការងារថាការដែលក្រសួងជាសេនាធិការរបស់រដ្ឋាភិបាលមួយនេះមិនផ្ដល់ថ្ងៃឈប់សម្រាកដល់កម្មករនិយោជិតទៅបោះឆ្នោតនេះគឺផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញដែលចែងពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយចំណែកសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាវិញបានលើកឡើងថា ដោយសារតែកម្មករនិយោជិតក្នុងវិស័យកាត់ដេរជាអ្នកនាំមុខគេក្នុងការតវ៉ាទាមទារលក្ខខណ្ឌការងារហើយពួកគេភាគច្រើនគាំទ្របកប្រឆាំងទើបរដ្ឋាភិបាលមិនផ្ដល់ថ្ងៃឈប់សម្រាកឲ្យពួកគេបានទៅបោះឆ្នោតខ្ញុំសុកសានវិទ្យុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីភ្នំពេញ
អ្នកសង្កេតការណ៍ជាង 17,000នាក់សូមចូលរួមខ្លមើលដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះលោកឈឹមគឹមត្រីជំរាបជូនព័ត៌មាននេះអង្គការជាតិនិងអន្តរជាតិស្ថានទូតនានារួមទាំងគណៈបកនយោបាយទាំងអស់ បានបញ្ជូនឈ្មោះអ្នកសង្កេតការណ៍របស់ខ្លួនជាង17ម៉ឺននាក់ទៅកាន់គូជបដើម្បីសូមឲ្យចូលរួមខ្លំមើលដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះលោកហងពុធានាំពាក្យគណៈកម្មាធិការជាតិទទួលការបោះឆ្នោតបានប្រាប់អ្នកសារព័ត៌មានថាអង្គការជាតិនិងអន្តរជាតិស្ថានទូតនានារួមនឹងគណៈបកនយោបាយបានបញ្ជូនឈ្មោះអ្នកសង្កេតការណ៍សរុបជាង17ម៉ឺននាក់មកកាន់គូជបដើម្បីសូមចូលរួមខ្លំមើលដំណើរការបោះឆ្នោត
អង្គការអន្តរជាតិនិងស្ថានទូតនានាមានអ្នកសង្កេតការត្រឹមតែ សេចក្តីប្រកាសព័ត៌មានរបស់គូចបកកន្លងមកបានឲ្យដឹងថាគណៈបកប្រជាជនកម្ពុជាមានអ្នកសង្កេតការជាង4ម៉ឺននាក់បំរុងជាង2ម៉ឺននាក់ហើយគណៈបកសង្គ្រោះជាតិក៏មានអ្នកសង្កេតការជាង4ម៉ឺននាក់បំរុងជាង2ម៉ឺននាក់ដែរផ្អែកលើតួលេខនេះក្នុងសេចក្តីប្រកាសព័ត៌មានរបស់គូចបកក្នុងចំណោមគណៈបកនយោបាយទាំង12មានតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះដែលបានត្រៀមអ្នកសង្កេតការចានជាងគេនិងមានលទ្ធភាពដាក
ប្រជាធិបតេយ្យគណៈបកផ្នែកខ្មែររួមរួមជាតិគណៈបកអំណាចខ្មែរគណៈបកយុវជនកម្ពុជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសង្គមជាតិកម្ពុជានិងគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជាគួរបញ្ជាក់ផងដែរថា គណៈកម្មាធិការជាតិប្រចាំការបោះឆ្នោតគូជបបានផ្ដល់រយៈពេល នយោបាយអធិភាពប្រាំចំណុចរបស់គណៈបកសង្គ្រោះជាតិ១ពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតដឹកនាំធ្វើជាមេឃុំចៅសង្កាត់គឺយើងផ្ដល់អំណាចទៅឲ្យប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតក្នុងឃុំសង្កាត់នោះដោយចាត់ទុកជាមេភូមិជាឃុំជាសង្កាត់របស់ប្រជាពលរដ្ឋពិតប្រាកដមេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិត្រូវ លើកទឹកចិត្តឲ្យប្រជាពលរដ្ឋបង្កើតសហគមន៍តាមវិស័យនានាដូចជាសហគមន៍ព្រៃឈើសហគមន៍នេសាទសហគមន៍កសិកម្មឡាដើម្បីឲ្យពួកគាត់មានអំណាចក្នុងការការពារផលប្រយោជន៍របស់ខ្លួនដូចជាតម្លៃទំនិញតម្លៃលក់ភោគផលនិងផលិតផលរបស់ពួកគាត់ឡាផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋចូលរួមផ្ដល់យោបល់ក្នុងការធ្វើសេចក្តីសម្រេចនានា ដោយមេឃុំចៅសង្កាត់ត្រូវតែបើកការប្រជុំពិគ្រោះយោបល់ជាមួយប្រជាពលរដ្ឋមុននឹងសម្រេចធ្វើអ្វីសំខាន់សំខាន់នៅក្នុងឃុំសង្កាត់របស់ខ្លួនដូចជាការអភិវឌ្ឍជាដើមបង្កើតឲ្យមានយន្តការដើម្បីប្រជាពលរដ្ឋទៅវិដំឡៃដាក់ពិន្ទុដល់ការងារមេឃុំចៅសង្កាត់នេះហើយដែលហៅថាអំណាចរបស់ប្រជាពលរដ្ឋ ២លើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងការអភិវឌ្ឍការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគឺជាការងារអាទិភាពរបស់មេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិដែលត្រូវអនុវត្តជាចម្បងបច្ចុប្បន្នប្រជាពលរដ្ឋជួបនៅបញ្ហាប្រឈមជាច្រើនដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់ដូចជាការរំលោភយកដីធ្លីផ្ទះសម្បែងស្រែចម្ការបំណុលឡាក់ ហើយនឹងមានបញ្ហាជាច្រើនទៀតនៅក្នុងឃុំសង្កាត់ដែលត្រូវដោះស្រាយមិនទាន់បានមេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិត្រូវការពារកម្មសិទ្ធិដីធ្លីស្របច្បាប់របស់ប្រជាពលរដ្ឋដោយមិនត្រូវទៅឃុបឃិតជាមួយឈ្មួញខលខូចរំលោភយកដីធ្លីស្រែចម្ការរបស់ប្រជាពលរដ្ឋឡើយ
មិនចោះហត្ថលេខាឬការវិនិយោគឬសម្បត្តិទានទាំងឡាយណាដែលប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋឧទាហរណ៍ដូចជាការផ្ដល់ដីសម្បត្តិទានសេដ្ឋកិច្ចណាដែលប៉ះពាល់ដល់ប្រជាពលរដ្ឋដោយគ្មានការព្រមព្រៀងនិងសំណងត្រឹមត្រូវលាក់ផ្ដល់ការប្រឹក្សាយោបល់និងផ្ដល់ព័ត៌មានជូនប្រជាពលរដ្ឋពាក់ព័ន្ធនឹងការខ្ចីបុលនិងទីផ្សារកសិកម្ម គណៈបក្សសង្គ្រោះជាតិគ្មានគោលនយោបាយលុបបំណុលឬសងបំណុលជំនួសទេតែយើងត្រូវចូលរួមជួយជាគំនិតយោបល់ក្នុងនាមយើងជាអ្នកដឹកនាំដោយពន្យល់ប្រជាពលរដ្ឋឲ្យដឹងអំពីអត្រាការប្រាក់របស់ស្ថាប័នមីក្រូហិរញ្ញវត្ថុនីមួយៗឲ្យដឹងពីភាពវិជ្ជមាននិងអវិជ្ជមាននៃការចាយបុលជាមួយគ្នានេះក្នុងនាមយើងជាអ្នកដឹកនាំត្រូវផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋឲ្យបានច្បាស់ជាក់លាក់អំពីទីផ្សារកសិកម្ម ដើម្បីឲ្យគាត់ងាយស្រួលក្នុងការប្រកបដំណាំដាំដុះឲ្យបានសម្រេចទៅតាមតម្រូវការទីផ្សារ 3. សេវាសាធារណៈមានច្រើនដូចជាសេវាសុខភាពសេវាអប់រំសេវាបរិស្ថានសេវាហេដ្ឋារចនាសម្ព័ន្ធរួមទាំងសេវាផ្ដល់លិខិតស្នាមផ្សេងៗលាក់កសេវាផ្ដល់លិខិតស្នាមដូចជាអត្រានុកូលដ្ឋានសមុទ្រកំណើតសមុទ្របញ្ជាកំណើតឯកសារផ្ទៃសិទ្ធិដីធ្លីអត្តសញ្ញាណប័ណ្ណលិខិតឆ្លងដែន ឯកសារណាដែលជាសមត្ថកិច្ចរបស់ឃុំសង្កាត់មេឃុំចៅសង្កាត់មកពីគណៈបក្សសង្គ្រោះជាតិត្រូវធ្វើជូនប្រជាពលរដ្ឋដោយមិនរើសអើងពោលគឺផ្ដល់ជូនប្រជាពលរដ្ឋដោយមិនប្រកាន់បក្សពួកឬឋានៈបុណ្យស័ក្តិឬនិន្នាការនយោបាយគណៈបក្សណាឡើយមិនពុករលួយពោលគឺដោយស្អាតស្អំមិនយកកម្រៃក្រៅឬយកលើសតម្លៃដែលច្បាប់កំណត់ហើយដាក់បង្ហាញជាសាធារណៈនៅតម្លៃសេវានានា ដែលច្បាប់បានកំណត់ជាមួយគ្នានេះក៏មិនផ្ដល់ជូននៅលិខិតស្នាមនានាដល់ជនអន្តោប្រវេសន៍ខុសច្បាប់ឡើយឲ្យទាន់ពេលកំណត់ពោលគឺកំណត់ពេលវេលាមួយច្បាស់លាស់ក្នុងការចេញលិខិតស្នាមផ្សេងៗជូនប្រជាពលរដ្ឋដោយមិនឲ្យពួកគាត់មកអង្គុយរង់ចាំមួយថ្ងៃហើយមួយថ្ងៃទៀតនោះទេខបង្កើតមូលនិធិដើម្បីជួយដល់ជនងាយរងគ្រោះ មេឃុំចៅសង្កាត់មកពីគណៈបក្សសង្គ្រោះជាតិត្រូវបង្កើតមូលនិធិមួយសម្រាប់ជួយដល់ជនងាយរងគ្រោះដូចជាចាស់ជរាដែលគ្មានទីពឹងស្ត្រីមានផ្ទៃពោះដែលក្រីក្រលាក់តាមលទ្ធភាពដែលមូលនិធិមានថវិកានៃមូលនិធិនេះមិនមែនជាថវិការដ្ឋទេគឺជាថវិការដែលបានមកពីជំនួយរបស់សប្បុរសជននានាតាមរយៈការអំពាវនាវពីសំណាក់ក្រុមប្រឹក្សាឃុំសង្កាត់ 4. សប្តាហ៍នេះប្រជាពលរដ្ឋប្រឈមយ៉ាងខ្លាំងនឹងអំពើល្មើសច្បាប់នានានៅក្នុងឃុំសង្កាត់ដូចជាចោរចោរលួចចោរប្លន់បងទុយបងធំគ្រឿងញៀននិងអំពើហិង្សានានាដូច្នេះការការពារសន្តិសុខជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានគឺជាគោលនយោបាយអាទិភាពរបស់មេឃុំចៅសង្កាត់មកពីគណៈបក្សសង្គ្រោះជាតិដោយពង្រឹងប្រសិទ្ធភាពនិងលើកកម្ពស់ការងារនគរបាល ដើម្បីឃុំសង្កាត់ប្រកបដោយសុវត្ថិភាពគ្មានគ្រឿងញៀននិងគ្មានអំពើហិង្សា 5. វិមជ្ឈការគោលនយោបាយថ្នាក់ជាតិសម្រាប់ឃុំសង្កាត់គោលនយោបាយវិមជ្ឈការនេះគឺយកមកអនុវត្តនៅពេលដែលគណៈបក្សសង្គ្រោះជាតិឆ្នះឆ្នោតដឹកនាំរាជរដ្ឋាភិបាលសម្រាប់ការអភិវឌ្ឍឃុំសង្កាត់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិនឹងធ្វើវិមជ្ឈការទៅឲ្យក្រុមប្រឹក្សាឃុំសង្កាត់ដូចជាវិមជ្ឈការអំណាចមានន័យថា ផ្ទៃសិទ្ធិអំណាចឲ្យក្រុមប្រឹក្សាឃុំសង្កាត់ធ្វើសេចក្តីសម្រេចចិត្តនានាទាក់ទងទៅនឹងការអភិវឌ្ឍឃុំសង្កាត់របស់ខ្លួនឧទាហរណ៍ការគ្រប់គ្រងមណ្ឌលសុខភាពមតិសិក្សានិងសាលាបឋមសិក្សាជាដើមលក្ខដូច្នេះយើងត្រូវពង្រឹងអំណាចថ្នាក់មូលដ្ឋានពង្រឹងអំណាចប្រជាពលរដ្ឋក្នុងមូលដ្ឋានខវិមជ្ឈការថវិកា ថវិកាជាមធ្យោបាយមិនអាចខ្វះបានសម្រាប់ការអភិវឌ្ឍឃុំសង្កាត់ដើម្បីឲ្យឃុំសង្កាត់មានភាពសកម្មរស់រវើកឬឃុំសង្កាត់មួយមានភាពទំនើបតទៅមានថវិកាគ្រប់គ្រាន់សម្រាប់ធ្វើការអភិវឌ្ឍក្នុងស្មារតីនេះរាជរដ្ឋាភិបាលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិនិងរំលែកថវិកាជាតិផ្ដល់ទៅឲ្យឃុំសង្កាត់នីមួយៗប្រមាណជា 50,000 ដុល្លារក្នុងមួយឆ្នាំសម្រាប់ជំហានដំបូងថវិកានេះនឹងយកទៅប្រើប្រាស់ដូចជា 70% សម្រាប់ការអភិវឌ្ឍលើវិស័យអាទិភាពនានានៅក្នុងឃុំសង្កាត់ 20% សម្រាប់ការងារបច្ចេកទេសនិងធនធានមនុស្សចំណាយទៅលើអ្នកជំនាញដែលនឹងជួយធ្វើការងារអភិវឌ្ឍនៅឃុំសង្កាត់ 10% សម្រាប់ការងាររដ្ឋបាលថវិកានេះគឺជាថវិកាជាតិដែលយើងរំលែកពីការចំណាយនៅថ្នាក់ជាតិប្រមាណ 16.5% នៃថវិកាជាតិទាំងមូល វិស័យអាទិភាពសម្រាប់ការអភិវឌ្ឍមានជាអាចអប់រំសុខភាពស
ហើយសង្គមគិច្ចផ្លូវប្រឡាយទឹកលាក់រីរដ្ឋាភិបាលដឹកនាំដោយគណៈបកសង្គ្រោះជាតិនិងធ្វើវិមជ្ឈការសេវាសាធារណៈទន្ទឹមនឹងការផ្ទេរសិទ្ធិអំណាចឲ្យក្រុមប្រឹក្សាឃុំសង្កាត់ផ្ដល់សេវាសាធារណៈលើវិស័យអធិភាពដូចជាអប់រំសុខភាពកសិកម្មប្រព័ន្ធទឹកស្អាតសង្គមគិច្ចផ្លូវប្រឡាយទឹកលាក់រីរដ្ឋាភិបាលដឹកនាំដោយគណៈបកសង្គ្រោះជាតិនិងធ្វើវិមជ្ឈការសេវាលិខិតស្នាមនានាដែលជាតម្រូវការចាំបាច់ក្
ជួបខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់អ្នកខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចាលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចម្រៀងដឹងទូទៅស្ដីអំពីព្រះបាទជ័យវរ្ម័នទី7ព្រះបាទជ័យវរ្ម័នទី7មានព្រះមហេសីចំនួន2អង្គគឺព្រះនាងជ័យរាជទេវីនិងព្រះនាងអន្តរទេវីព្រះមហេសីទាំង2អង្គជាបងប្អូនបង្កើតព្រះនាងជ័យរាជទេវីរៀបអភិសេកមុនពេលដែលព្រះបាទជ័យវរ្ម័នទី7បានឡើងសោយរាជ្យ ក្រោយពេលដែលព្រះនាងជ័យរាជទេវីបានសោយទិវង្គតទៅទើបព្រះនាងអន្តរទេវីដែលជាព្រះរៀមបានឡើងឋានៈជាអគ្គមហេសីព្រះរាជជីវប្រវត្តិតាមសិលាចារឹកផ្ទាំងសិលាចារឹកដ៏ធំមួយនៃប្រាសាទព្រះខ័នស្ថិតក្នុងខេត្តសៀមរាបអតីតទីក្រុងខ្មែរមហាសម័យរុងរឿង ដែលលោកឃ្លែបានប្រទះឃើញគឺលោកហ្សង់សេដេសជាជនជាតិបារាំងសេះដែលបានបោះពុម្ពផ្សាយកាលពីឆ្នាំ 1941 ការផ្សព្វផ្សាយនៅទិដ្ឋភាពដ៏សំខាន់បំផុតពាក់ព័ន្ធទៅនឹងព្រះរាជជីវប្រវត្តិរបស់ព្រះបាទជ័យវរ្ម័នទី7 ព្រះមហាវីរក្សត្រនៅសម័យមហានគរមតិមហាជនខ្មែរមួយចំនួនមិនទាន់បានជ្រាបអំពីព័ត៌មានចម្បងទាំងនេះឲ្យបានច្បាស់លាស់នៅឡើយទេ ប៉ុន្តែអ្នកឯកទេសខាងប្រវត្តិសាស្ត្រកម្ពុជាបានលើកយកមកបកប្រែក្រៅផ្លូវការជូនជនរួមជាតិខ្មែរទុកជាការចេះដឹងទូទៅខាងប្រវត្តិសាស្ត្រមួយកម្រិតទៀតគួររំលឹកផងដែរថាសិលាចារឹកនេះមានចារជាអក្សរទាំងអស់ចំនួន162គាថាបណ្ឌិតបុរាណវិទូខ្មែរលោកមីសែលត្រាណេបានលើកឡើងថា 18គាថាដើមនៃសិលាចារឹកនេះមានលក្ខណៈដូចគ្នាបេះបិទទៅនឹងខ្លឹមសារនៃសិលាចារឹកប្រាសាទតាព្រំលោកបណ្ឌិតបានធ្វើការបកប្រែនៅគាថាមួយចំនួនជាពិសេសគាថាជីវប្រវត្តិរបស់ព្រះបាទជ័យវរ្ម័នទី7ដោយតទៅនេះជាព្រះរាជាមួយព្រះអង្គដែលបានព្រះរាជាទាំងពួងនៃដែនដីដែលនៅដៃមានកាន់យ៉ាងណែនមនុស្សគោរពសក្ការៈព្រះអង្គជាគតិបណ្ឌិត ដល់ឆ្នាំក្នុងចំណោមគតិបណ្ឌិតផងទាំងឡាយជាព្រះរាជបុត្រារបស់ព្រះរាជាព្រះបាទស្រតវរ្ម័ននិងព្រះបាទស្រីស្រេដ្ឋវរ្ម័នជាមនុស្សល្អប្រពៃតាមរយៈព្រះសមាធិដ៏រុងរឿងថ្កើងជាប្រភពនៃវង្សសត្វដ៏បរិសុទ្ធគាថាទី 6 ព្រះអង្គជាព្រះអាទិត្យនៅលើមេឃាដែលជាវង្សត្រកូលកម្ពុជាដែលបានប្រសូតឡើងនៅលើភ្នំខាងកើតនៃចក្រយាទិត្យបុរៈព្រះអង្គបានដាស់បេះដូងផ្កាឈូក
ในสอบสัตว์โลกจีแคลงในพิษตระจัดตระจังจีอาเทริกในเศรษฐะโบเรียกีธาตีประปีประสดลางขนองมหานโกในกรุซาคางแปรมิดาได้แปรจันจายจังในกามและสมัยแปรกตนิมละอประปัยอัดจ๊อพลือทลาโดยเปรเนียงและสมีเปรเนียงบานนอมมกกมปูสตรายแตงลายเกียธาตีปรำใบสวามัยในแดนได้อายแผะแวะโบเระแปรบาดแผะแวะบรมานเตแวะประกอบดอยสำรอดดอพลือทลาได้นอมมกน้ำมนสนายจำปูเปรเรียกนกโกระบาตรงโปเป้งแต่ดอยเตปกซอลชีประพบกำนัดในริจวงซานุวงโดยเนี่ยแดนบ้านประกอบดอยกามและสมัยอามตะព្រះអង្គបានសម្រាលនៅភាពឈឺចាប់របស់ព្រះជានរិះរបស់ទ្រង់គាថាទី9អ្នកដែលមានកិរិយាល្អភាពល្បីល្បាញវីរៈភាពដែលគេមិនអាចស្ដីបន្ទោសអ្វីៗទាំងអស់បានឡើយហើយទ្រង់បានប្រសូតក្នុងត្រកូលរបស់អ្នកនោះព្រមទាំងបានបង្កើតនៅកិច្ចការសម្រាប់មនុស្សគ្រប់មជ្ឈដ្ឋានព្រះបាទស្រីហាវរម័នជាអ្នកបំផ្លាញសេចក្តីរីករាយរបស់សត្រូវក្នុងចម្បាំងហើយមានព្រះរាជសកម្មភាពដ៏ថ្លៃថ្លាដែលបានផ្សព្វផ្សាយចេញពីវាចាគ្រប់ទិសទីគាថាទី10តាមរយៈព្រះមហាក្សត្រនិងព្រះរាជមហេសីនេះព្រះនាងស្រីយរាជចូដាមនីបានមានកំណើតឡើងប្រៀបទៅនឹងធាត្រីដែលបង្កើតឡើងដោយភាពរឹងប៉ឹងដោយកមលាដោយសោភ័ណភាពដោយអរុណោទ័យដោយអកប្បកិរិយាដែលមិនអាចស្ដីបន្ទោសបានឡើយដោយពេត្រីដែលបានចាប់កំណើតដោយសប្បុរសធម៌គាថាទី11និងទី12បានសោយរាជសម្បត្តិនៅឯស្រីមុនយៈសោធវរម័នព្រះមហាក្សត្រជ័យវរម័នទេវៈក្រោយពីផ្ចាញ់រលកនៃពួកសត្រូវព្រះអង្គបានបោះបង្គោលរហូតដល់សមុទ្របង្គោលនៃជ័យជំនះគ្រប់ទិសទីព្រះអង្គនិងបុព្វការីជនប្រថាប់នៅឯមហិធបុរៈគាថាទី13ព្រះរាជបុត្រីរបស់ព្រះបាទស្រីហវរម័នបានឲ្យកំណើតទៅមហាបុរសមួយរូបគឺព្រះបាទជ័យវរម័នទី7ប្រកបដោយធម្មពលចែងចាំងដូចភ្លើងក្រហមឆ្អៅប្រៀបដូចទៅនឹងព្រះនាងអតិតេដែលបានធ្វើឲ្យព្រាហ្មណ៍សីក្លាយទៅជាស្ដេចនៃពពួកទេវតាដែលដោយសារការប្រណិប័តដ៏ល្អប្រពៃដើម្បីការការពារដែនដីបានសម្លាប់ពួកមេទ័ពបច្ចាមិត្តគាថាទី18រួមសេចក្តីមកគ្មានអ្វីសង្ស័យឡើយព្រះបាទជ័យវរ្ម័នទី7ពិតជាវង្សមហាក្សត្រាខ្មែរយ៉ាងពិតប្រាកដដែលបានតពូជពង្សពីព្រះមហាវីរៈក្សត្រនាសម័យនគរភ្នំនិងជេនឡាដ៏មានមហិទ្ធិឫទ្ធិគួរឲ្យស្ញប់ស្ញែងហើយព្រះអង្គក៏ជាមហាបុរសរដ្ឋដែលបានការពារដែនដីខ្មែរយើងដោយមានការលះបង់ខ្ពស់រកអ្វីប្រៀបពុំបានឡើយស្នាមព្រះហស្តក្នុងការកសាងផ្លូវជាតិធំៗចំនួន5ខ្សែក្នុងរជ្ជកាលព្រះអង្គមិនត្រឹមតែកសាងនៅមន្ទីរពេទ្យនិងធំសាលាប្រាសាទច្រើនរាប់មិនអស់ទេក្នុងរជ្ជកាលព្រះអង្គព្រះបាទជ័យវរ្ម័នទី7បានកសាងផ្លូវជាតិធំៗចំនួន5ខ្សែសម្រាប់ការធ្វើដំណើរឆ្លងកាត់អាណាចក្រលោកសាស្ត្រាចារ្យវង្សសុធារាសាស្ត្រាចារ្យសិលាចារឹកសាស្ត្រនិងប្រវត្តិសាស្ត្រខ្មែរនិងជាអនុប្រធានដេប៉ាតឺម៉ង់ប្រវត្តិវិទ្យានៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានមានប្រសាសន៍ឲ្យដឹងថាក្នុងរជ្ជកាលព្រះអង្គព្រះមហាវីរៈក្សត្រអង្គនេះបានកសាងផ្លូវគមនាគមន៍សំខាន់ៗចំនួន5ខ្សែខ្សែទី1ផ្លូវខាងលិចចាប់ពីយសោធបុរៈកាត់ភ្នំស្រុកតម្រង់ទៅស្តុកកក់ធំនិងបន្ទាយឆ្មាខ្សែទី2ផ្លូវទៅកាន់ប៉ែកពីយោប្រទេសពីយសោធបុរៈទៅប្រាសាទពិមាកខ្សែទី3ផ្នែកខាងជើងមិនដឹងច្បាស់គេរៀបរាប់បែរជាផ្លូវវង្សមួយគឺចេញពីរាជធានីទៅកាន់ក្រុងជ័យវតីជ័យសង្វតីជ័យវីរតីជ័យរាជគិរីស្រីសុវិរៈបុរីមកដល់យសោធបុរៈវិញចំណែកខ្សែទី4ផ្លូវឥសានពីរាជធានីយសោធបុរៈទៅកាន់រាជធានីរបស់ចាមនិងទី5ផ្លូវខាងកើតពីយសោធបុរៈទំនងជាតម្រង់ទៅសម្បូរព្រៃគុកដែលគេអាចឃើញដាននៃសំណង់ស្ពានបុរាណជាច្រើនតាមដងផ្លូវជាតិលេខ6ចាប់ពីស្ពានបុរាណនៅកំពង់ក្ដីរហូតដល់ដំដែកលោកសាស្ត្រាចារ្យវង្សសុធារាបានបន្តឲ្យដឹងថាការកសាងផ្លូវគមនាគមន៍ចំនួន5ខ្សែនេះ
នៅតាមផ្លូវព្រះអង្គបានកសាងធម្មសិលានិងភ្លើងបំភ្លឺចំនួន និងភីលីបអូស្កតដែលរាជការរបស់ព្រះអង្គស្ថិតក្នុងសម័យជាមួយគ្នា
ព្រះរាជពង្សាវតាររបស់ព្រះអង្គត្រូវបានគេស្គាល់យ៉ាងច្បាស់លាស់ព្រះវររាជបិតារបស់ព្រះអង្គសោយរាជរយៈពេលយ៉ាងខ្លីក្នុងរវាងគ្រិស្តសករាជ 1១៥៥ព្រះអង្គម្ចាស់ជ័យវរ្ម័នទី7ជាបងប្អូនជីដូនមួយនិងព្រះបាទសូរ្យវរ្ម័នទី2ដែលទ្រង់បានធ្វើសង្គ្រាមរហូតដល់តុងកឹងនិងសាងប្រាសាទអង្គរវត្តជាប្រាសាទចេតិយរបស់ព្រះអង្គព្រះវររាជមាតារបស់ព្រះអង្គជាប់សាលោហិត ទៅនឹងព្រះសន្តិវង្សពីបរទេសដែលគ្រប់គ្រងប្រទេសជិតពេញសតវត្សទី11និងព្រះរាជនីកម្ពុជាសម័យបុរេអង្គរព្រះអង្គម្ចាស់ជ័យវរ្ម័នប្រសូតនៅរវាងគ្រិស្តសករាជ1165ឬយ៉ាងយូរណាស់គ្រិស្តសករាជ1165ក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2ហើយព្រះអង្គបានរៀបអភិសេកពីក្មេងបន្តិចជាមួយម្ចាស់ស្ត្រី ជ័យរាជវរ្ម័នដែលព្រះនាងមានឥទ្ធិពលខ្លាំងទៅលើព្រះអង្គក្នុងការគ្រប់គ្រងប្រទេសក្រោយមកព្រះអង្គត្រូវបញ្ជាឲ្យលើកទ័ពទៅវាយប្រទេសចម្ប៉ាទៅតំបន់វិជ័យបច្ចុប្បន្នខេត្តមេញដេញប្រទេសវៀតណាមអវតមាននៃព្រះស្វាមីបានធ្វើឲ្យព្រះនាងជ័យរាជទេវីធ្លាក់ព្រះកាយទៅក្នុងអន្លង់ទុកដែលសិលាចារឹកនៃព្រះបរមរាជវាំងសរសេរដោយព្រះនាងអន្តរទេវីត្រូវជាបងបង្កើតរបស់ព្រះនាងសិលាចារឹកបានរៀបរាប់ថា ព្រះនាងថិតក្នុងអន្លង់ជ្រោះទឹកភ្នែកទួញសោកដោយព្រះនាងសេដាប្រាប់ពីព្រះស្វាមីព្រះនាងសូមបន់ស្រន់សូមឲ្យព្រះស្វាមីវិលមកវិញមធ្យោបាយបំភ្លេចទុក្ខសោកដល់មហិមានេះព្រះនាងបានបួសជាបស្វីក្នុងព្រហ្មញ្ញសាសនានិងក្រោយមកបួសក្នុងព្រះពុទ្ធសាសនាសិលាចារឹកបានសរសេរថាទទួលការសិក្សាអប់រំពីបងស្រីបង្កើតព្រះនាងគិតថា ព្រះពុទ្ធសាសនាជាទីស្រឡាញ់ពេញចិត្តព្រះនាងប្រកាន់យកមាគ៌របស់ព្រះពុទ្ធសាសនាដែលជាមាគ៌ដ៏ស្ងប់ដើម្បីឆ្លងកាត់ភ្លើងទុក្ខនិងសមុទ្រនៃសេចក្តីឈឺចាប់នៅពេលដែលព្រះបាទជ័យវរ្ម័នទី7គង់នៅប្រទេសចម្ប៉ាព្រះបិតារបស់ព្រះអង្គគឺព្រះបាទធរណីទ្រវរ្ម័នទី2ទ្រង់ចូលទិវង្គតព្រះមហាក្សត្រដែលស្នងរាជបន្ត ព្រះមហាក្សត្រដែលស្នងរាជបន្តព្រះនាមយសោវរ្ម័នទី2ដែលគេមិនស្គាល់ពីជីវប្រវត្តិក្នុងរជ្ជកាលរបស់ព្រះមហាក្សត្រអង្គនេះមានព្រឹត្តិការណ៍សោយសោកមួយដែលមានចារនៅក្នុងសិលាចារឹកនិងរូបចម្លាក់នៅប្រាសាទបន្ទាយឆ្មារសិលាចារឹកនិងរូបចម្លាក់ប្រាសាទនេះបានឲ្យដឹងថាព្រះបាទយសោវរ្ម័នទី2ត្រូវរាហុវាយលុកដណ្ដើមព្រះរាជវាំងកងទ័ពការពារទីក្រុងបានបាក់ទ័ពរត់អស់ព្រះអង្គម្ចាស់ចូលប្រយុទ្ធទីហានពីរនាក់បានចូ
ព្រះអង្គម្ចាស់ជ័យវរ្ម័នក៏ប្រញាប់ប្រញាល់យាងត្រឡប់មកពីចម្ប៉ាដើម្បីជួយសង្គ្រោះព្រះបាទយសោវរ្ម័នទី2សិលាចារឹកបានបន្តទៀតថាប៉ុន្តែព្រះបាទយសោវរ្ម័នទី2ត្រូវបានជ្រែកទៀតធ្វើគុត ហើយព្រះអង្គម្ចាស់ជ័យវរ្ម័នក៏គង់នៅប្រទេសកម្ពុជាដើម្បីរងចាំពេលវេលាល្អនិងស្រោចស្រង់ស្ថានការណ៍ដែលពោពេញទៅដោយអំពើឧក្រិដ្ឋព្រះអង្គម្ចាស់ក្សត្រីដែលក្រៀមក្រំដោយទុកពីព្រោះព្រះស្វាមីអវត្តមានក៏រលាយពីសេចក្តីទុកព្រួយវិញដោយព្រះនាងចង់ឃើញព្រះអង្គរំដោះប្រទេសពីមហាសមុទ្រទុកដែលបានលិចលង់ ព្រះអង្គម្ចាស់ជ័យវរ្ម័នដែលបានយាងត្រឡប់មកដល់ប្រទេសយឺពេលនិងបានឃើញអ្នកជ្រែករៀងនៅលើរាជបល្ល័ង្កព្រះអង្គក៏មិនទ្រង់យាងត្រឡប់ទៅចម្ប៉ាវិញឡើយនិងដោយសារមានការជួយទស្សនៈពីមហេសីផងព្រះអង្គក៏គង់នៅកម្ពុជារងចាំពេលវេលាល្អសមស្របព្រះអង្គត្រូវរងចាំអស់រយៈពេល15ឆ្នាំ ក្នុងពេលជាមួយគ្នាដែរនៅកម្ពុជាមានការជ្រែករៀងនៅប្រទេសចម្ប៉ាក៏មានការជ្រែករៀងដែរនៅគ.ស.1616ដល់1616ព្រះនាមជ័យឥន្ទ្រវរ្ម័នស្ដេចអង្គនេះបានលើកសួយសារអាករទៅថ្វាយស្ដេចអាណាមព្រះនាមលីអាន់តុននៅគ.ស.1670ដើម្បីឲ្យប្រទេសនេះស្ថិតនៅអព្យាក្រឹតក្នុងពេលនេះព្រំដែនខាងជើងនៃប្រទេសចម្ប៉ាស្ថិតនៅក្នុងភាពស្ងប់ស្ងៀម
ហើយស្ដេចជ្រែករាជចាមក៏លើកទ័ពវាយលុកប្រទេសកម្ពុជាសិលាចារឹកភិមានអាកាសសេទីថាព្រះបាទជ័យឥន្ទ្រវរ្ម័នស្ដេចចាមអិតកោតខ្លាចដោយក្រុងរាពណ៍នៅលើរត់កាន់អាវុធវាយប្រយុទ្ធប្រទេសកម្ពុជាប៉ុន្តែការវាយលុកនេះពុំទទួលជោគជ័យទេស្ដេចចាមនាមជ័យឥន្ទ្រវរ្ម័នបានដូរយុទ្ធវិធីពីវាយតាមជើងគោកទៅវាយតាមជើងទឹកវិញនៅគ្រឹះសករាជ 1116 ស្ដេចចាមអង្គនេះបានលើកទ័ពជើងទឹកចូលវាយខ្មែរដោយមានចិនលេចសំពៅម្នាក់ជួយនាំផ្លូវទ័ពនោះបានចូលតាមទន្លេមេគង្គហើយឡើងរហូតដល់បឹងទន្លេសាបក្រុងអង្គរត្រូវធ្លាក់ក្នុងកណ្ដាប់ដៃចាមហើយស្ដេចជ្រែករាជត្រីភូវនីទឹកវរ្ម័នក៏ត្រូវធ្វើគុតក្នុងសមរភូមិកងទ័ពចាមក៏ចូលកាន់កាប់ទីក្រុងហើយបំផ្លិចបំផ្លាញនិងប្រមូលទ្រព្យសម្បត្តិយ៉ាងសន្ធឹកសន្ធាប់អស់ពីទីក្រុងព្រះរាជបល្ល័ង្កត្រូវនៅទំ
រូបចម្លាក់នៅលើជញ្ជាំងប្រាសាទបាយ័ននិងប្រាសាទបន្ទាយឆ្មារហើយបានរំដោះប្រទេសទាំងមូលបួនឆ្នាំក្រោយការឈ្លានពានរបស់ចាមនៅគ្រិស្តសករាជ 1161នៅគ្រិស្តសករាជ 1881ប្រទេសកម្ពុជាបានសុខសន្តិភាពហើយព្រះអង្គម្ចាស់ជ័យបរ្ម័នក៏ប្រកាសឡើងគ្រងរាជ្យនៅក្នុងពេលជាមួយនោះព្រះអង្គបានកសាងរាជធានីឡើងវិញ ទីក្រុងយសោធបុរៈដូចជាស្រីក្រមុំម្នាក់ក្នុងត្រកូលខ្ពង់ខ្ពស់បានផ្សំគុំជាមួយគូដណ្ដឹងរបស់ខ្លួនក្នុងតណ្ហាដែលពូកញ្ជ្រោលលំអទៅដោយរាជវាំងអំពីត្បូងមានតម្លៃនិងគ្រប់ដណ្ដប់ដោយកំផែងគូស្វាមីភរិយានេះបានធ្វើពិធីអាពាហ៍ពិពាហ៍ដោយព្រះរាជាដើម្បីបង្កើតសុភមង្គលនៃសត្វលោក ក្រោមជ័យជំនះដ៏ធំធេងដែលព្រះអង្គដណ្ដើមយកបានសិលាចារឹកមួយនៅជ្រុងកំពែងអង្គរធំបានសរសេរថារាជបុរីដែលព្រះរាជារៀបពិធីអភិសេកនោះគ្មានអ្វីក្រៅពីទីក្រុងអង្គរធំទេពុំមែនប្រាសាទបាខែងនៅចុងសតវត្សទី9ឡើយតែជាទីក្រុងបច្ចុប្បន្នដែលមជ្ឈមណ្ឌលជាប្រាសាទបាយ័ន ក្នុងពេលដែលចាមចូលវិលលោកប្រទេសនាគ្រិស្តសករាជ 1167តាមអ្នកប្រវត្តិសាស្ត្រចិនឈ្មោះម៉ាទូលិនថាព្រះអង្គម្ចាស់ជ័យវរ្ម័នបានសច្ចាថានឹងសងសឹកសត្រូវរបស់ព្រះអង្គហើយកិច្ចការនេះអត់ទ្រាំដោយស្ងប់កំបាំងរយៈពេល15ឆ្នាំប៉ុន្តែមុននឹងសម្រេចសេចក្តីសច្ចារបស់ព្រះអង្គដើម្បីធ្វើសង្គ្រាមនិងចាមក្នុងប្រទេសព្រះអង្គត្រូវបង្ក្រាបការបះបោរនៅផ្នែកខាងត្បូងនៃទឹកដីបាត់ដំបង ដើម្បីបង្ក្រាបការបះបោរនេះព្រះអង្គបានបញ្ជាខ្សត្រចាមមួយអង្គនាមវិជានន្តឲ្យលើកទ័ពទៅបង្ក្រាបបានរៀបទៀបឡើងវិញគួរបញ្ជាក់ថាខ្សត្រចាមនេះបានមករស់នៅអង្គរតាំងពីក្មេងម្ល៉េះសិលាចារឹកចាមនៅមីសឺនបានសរសេរថាកាលពីកុមារភាពរបស់ព្រះអង្គនៅគ្រិស្តសករាជ 1871 ព្រះមហាក្សត្រប្រទេសកម្ពុជាគឺព្រះបាទជ័យវរ្ម័នទី7បានឡើងសោយរាជ្យឆ្នាំមុនបានទតឃើញលក្ខណៈ 33 យ៉ាងរបស់ព្រះអង្គម្ចាស់ក៏មានព្រះទ័យស្រឡាញ់ផ្សព្វព្រះរាជហឫទ័យហើយព្រះអង្គបង្រៀនវិជាសាស្ត្រនិងក្បួនយុទ្ធសាស្ត្រដល់ព្រះអង្គម្ចាស់នៅពេលដែលព្រះអង្គម្ចាស់គង់នៅប្រទេសកម្ពុជារាជាណាចក្រនេះមានតំបន់មួយឈ្មោះម៉ាក់ចង ដែលមានមនុស្សអាក្រក់រស់នៅហើយបានងើបបះបោរឡើងប្រឆាំងនឹងព្រះមហាក្សត្រខ្មែរព្រះរាជាបានទតឃើញព្រះអង្គម្ចាស់នេះពូកែខាងសឹកសង្គ្រាមក៏បញ្ជាឲ្យដឹកនាំកងទ័ពខ្មែរដើម្បីទៅបង្ក្រាបការបះបោរនៅម្ខ្យងនេះបានទទួលជោគជ័យដោយសារគុណបំណាច់ព្រះមហាក្សត្រខ្មែរទ្រង់ព្រះរាជទានកិត្តិយស និងទ្រព្យសម្បត្តិដែលមានតម្លៃខ្ពស់ខ្ពស់ដល់ទ្រង់វិជានន្តនៅគ្រិស្តសករាជ 1161កើតព្រះបាទជ័យវរ្ម័នទី7បានធ្វើឲ្យប្រទេសដៃវៀតនៅអព្យាក្រឹតដើម្បីឲ្យងាយស្រួលក្នុងការវាយចាមក្នុងឆ្នាំដដែលឱកាសល្អហុចឲ្យដោយស្ដេចចាមជ័យឥន្ទ្រវរ្ម័នទី4លើកកងទ័ពមកវាយខ្មែរម្ដងទៀតតើព្រះបាទជ័យវរ្ម័នទី7ទ្រង់លើកទ័ពប្រឆាំងនឹងការវាយលុករបស់ចាមឬយ៉ាងណា សិលាចារឹកនៅបាវនគរបានសរសេរថាព្រះអង្គវាយកបានរាជធានីនៃប្រទេសចម្ប៉ានិងប្រមោះយកលឹងទាំងអស់ជោគជ័យនេះបានដោយសារព្រះអង្គបញ្ជាទ្រង់វិជានន្តលើកទ័ពទៅទប់ទល់ទ្រង់វិជានន្តវាយកបានទីក្រុងវិជ័យហើយចាប់ស្ដេចចាម
ព្រះអង្គបានលើកព្រះអនុត្រ័យរបស់ព្រះបាទជ័យវរ្ម័នទី7ឈ្មោះអិនអនុត្រ័យព្រះនាងជ័យរាជទេវីឲ្យឡើងសោយរាជនៅវិជ័យដោយមានព្រះបរមនាមថា សូជីវៈទេវៈរួចព្រះអង្គលើកតបបង្ហោះទៅវាយកបានរងហើយឡើងសោយរាជនៅទីនោះដោយមានព្រះបរមនាមថាសូវៈទេវៈប្រទេសចម្ប៉ាបានចែកជាពីរផ្នែកមួយផ្នែកគ្រប់គ្រងដោយព្រះរាជាខ្មែរនិងមួយផ្នែកទៀតជាក្សត្រចាមវិជានន្តតែមិនយូរប៉ុន្មានពួកចាមនៅវិជ័យបះឡើងដោយបណ្ដេញព្រះអង្គម្ចាស់អិនរត់ចូលមកស្រុកខ្មែរវិញហើយលើកស្ដេចចាមព្រះនាមរសុបបតិឲ្យឡើងសោយរាជជាជំនួសវិញឆ្លៀតឱកាសនេះ ព្រះរាជាវិជានន្តបានបង្រួបបង្រួមប្រទេសចាមឲ្យមានឯកភាពឡើងវិញក្រោយពីបានធ្វើគុតព្រះជ័យអន្តរវរ្ម័នទី5រសុបបតិហើយឡើងសោយរាជប្រទេសចម្ប៉ាទាំងមូលពីគ្រិស្តសករាជ1103ដល់1208នៅគ្រិស្តសករាជ1106និង1107ព្រះបាទជ័យវរ្ម័នទី7ទ្រង់បានសាកល្បងឲ្យព្រះវិជានន្តទទួលស្គាល់អំណាចព្រះអង្គវិញ តែឥតប្រយោជន៍រហូតដល់គ្រិស្តសករាជ1208ព្រះអង្គបានបញ្ជាស្ដេចចាមមួយអង្គទៀតព្រះនាមអង្គធំបដីក្រាបដែលជាឪពុកមាសរបស់ទ្រង់វិជានន្តឲ្យលើកទ័ពទៅវាយកំទេចខ្មួយព្រះអង្គទាល់តែបានចាប់ពីគ្រិស្តសករាជ1208ដល់1220ប្រទេសចម្ប៉ាក៏ក្លាយទៅជាអាណាខេត្តរបស់ខ្មែរ ការលូកដៃច្របូកច្របល់នៅក្នុងប្រទេសខាងកើតដែលជាប្រទេសជិតខាងពុំបានទប់ស្កាត់មិនឲ្យព្រះអង្គពង្រីកទឹកដីទៅខាងជើងនិងខាងលិចនៃប្រទេសកម្ពុជាឡើយគឺនៅក្នុងរជ្ជកាលនេះហើយដែលសិលាចារឹកសាយហ្វុងបានបញ្ជាក់ពីកាលបរិច្ឆេទហើយអ្នកប្រវត្តិសាស្ត្រចិនបាននិយាយអំពីអំណាចរបស់ព្រះបាទជ័យវរ្ម័នទី7បានភ្ជាប់ទឹកដីមួយផ្នែកនៃឧបទ្វីបម៉ាឡាយូនិងវាយតអំណាចរហូតដល់ប្រទេសភូមា ម្យ៉ាងទៀតសិលាចារឹកមួយនៃប្រាសាទបាខាន់បានឲ្យដឹងថាទឹកមន្តត្រូវបានផ្ដល់ដោយព្រាហ្មណ៍សុភ័ក្រនិងព្រាហ្មណ៍អាទិត្យទាំងអស់ក្នុងព្រះបរមរាជវាំងព្រះរាជានៃយវនៈនិងព្រះរាជាពីរអង្គនៃប្រទេសចម្ប៉ាព្រាហ្មណ៍សុភ័ក្រប្រហែលជាមេនៃព្រាហ្មណ៍ទាំងអស់ក្នុងព្រះបរមរាជវាំងព្រះរាជានៃយវនៈគឺជាអធិរាជលីអាញ់តុនដែលសោយរាជនៅគ្រឹស្សករាជ1106ចិត្តសប្រាមមានព្រះបរមនាមសម្រាប់រាជថាលីកៅតុងដ
ក្រោមចំណោះនៃប្រទេសដែលគេថ្វាយនោះ ទំនៀមនេះនៅមានរហូតដល់សព្វថ្ងៃ នៅក្នុងរាជវាំងក្រុងភ្នំពេញឬបាងកក នៅពេលពិធីអភិសេកស្ដេចឡើងសោយរាជ្យ ទឹកមន្តសម្រាប់ធ្វើពិធីគឺជាទឹកដែលទទួលបានពីទន្លេសំខាន់ៗនៃប្រទេសនិងពីខេត្តផ្សេងៗ នៃព្រះរាជាណាចក្រ ការស្ថិតនៅក្រោមចំណោះប្រទេសកម្ពុជានៃប្រទេសចម្ប៉ាទាំងពីរ មិនយូរអង្វែងដូចនៅក្រោមអំណាចរបស់ជ្វា អំណាចរបស់មហារាជអាណាមឡើយ ក្រោយពីព្រះនាងជ័យរាជទេវីសោយព្រះពីរាល័យទៅ ព្រះបាទជ័យវរ្ម័នទី 7 បានរៀបអភិសេកជាមួយព្រះនាងអន្តរទេវី ដែលជាព្រះរៀមបង្កើតរបស់ព្រះនាងជ័យរាជទេវី ក្សត្រីអង្គនេះជាស្រីសម្បុរដល់ចំណេះវិជ្ជា ព្រះនាងបានទទួលតំណែងជាសាស្ត្រាចារ្យក្នុងវត្តព្រះពុទ្ធសាសនា ហើយបានកសាងសិលាចារឹកភិមានអាកាស ដែលជាប្រភពយ៉ាងសំខាន់តាក់ទងនឹងព្រះជីវប្រវត្តិនៃព្រះបាទជ័យវរ្ម័នទី 7 គេមិនបានដឹងច្បាស់ថាព្រះបាទជ័យវរ្ម័នទី 7សោយទិវង្គតនៅឆ្នាំណាទេ ព្រះអង្គទំនងជាសោយរាជរហូតដល់គ្រិស្តសករាជ 1218 ព្រះអង្គមានព្រះបរមនាមថា មហាបរមសៅគត ព្រះនាមនេះសអឲ្យឃើញថាព្រះអង្គជាពុទ្ធសាសនិកមួយរូប តែទោះបីយ៉ាងនឹងក៏ដោយ ក៏ព្រះអង្គមានព្រាហ្មណ៍បុរោហិតមួយរូប ឈ្មោះឫសីកេស ដែលជាសក្ខីភាពប្រាប់ថា សាសនាព្រាហ្មណ៍នៅពេលនោះនៅមានឥទ្ធិពលខ្លាំងគួរសមដែរ តាមរូបបដិមា ព្រះបាទជ័យវរ្ម័នទី 7 មានសាច់មាំ ព្រះកេសមានផ្នួងសក់តូច លក្ខណៈនេះមានច្បាស់នៅលើក្បាច់ចម្លាក់ជាច្រើន គេបានឃើញរូបបដិមា 2 គឺមួយនៅអង្គរធំនិងមួយទៀតនៅប្រាសាទភិមៀចិត្តគោរាជ
ដែលថែរក្សានៅសារមន្ទីរក្រុងបាងកករូបបដិមាទាំងពីរនេះគឺជាព្រះរូបរបស់ព្រះបាទជ័យវរ្ម័នទី7អំពីកាលបរិច្ឆេទនៃការសោយទីវង្គតគេពុំបានដឹងពិតប្រាកដទេគេចោទជាសំណួរថាតើព្រះអង្គមានព្រះរោគអ្វីដែលនាំឲ្យព្រះអង្គសោយទីវង្គតមានរូបចម្លាក់ពីរនាសម័យនោះគឺរូបចម្លាក់នៅហោងជាងប្រាសាទតូចដែលគេហៅថាមន្ទីរពេទ្យស្ថិតនៅខាងកើតប្រាសាទតាកែវ លោក វឹកតូ ហ្គូឡូបែល បានសិក្សាយ៉ាងល្អិតល្អន់លើក្បាច់ចម្លាក់ដើម្បីស្វែងយល់អំពីរឿងស្ដេចគំលង់ ប៉ុន្តែពុំមានរូបបដិមាណាដែលត្រូវនឹងរឿងនេះឡើយហើយលោកបានផ្ដល់អត្ថបទរបស់លោកវិជ្ជបណ្ឌិតមេសណាវ ជានាយកវិទ្យាស្ថានប៉ាសទ័រនៃក្រុងព្រៃនគរបានប្រកល់ឲ្យគាត់នៅគ្រិស្តសករាជ 1934 អំពីអត្ថាធិប្បាយលើក្បាច់ចម្លាក់នៃប្រាសាទបាយ័នដូចតទៅនេះ កំភួនដៃនិងដៃនៃអ្នកជំងឺជាវត្ថុបំណងនៃការព្យាបាលយ៉ាងយកចិត្តទុកដាក់ពីស្ត្រីដែលនៅពត់ជុំវិញកាយវិការនៃស្ត្រីម្នាក់មានលក្ខណៈដូចជាចាប់កាន់ត្រចៀកខាងស្ដាំបើកឲ្យធំដើម្បីឲ្យគេចាប់អារម្មណ៍ទៅលើចំណុចដែលសំខាន់បំផុតអវយវៈក្រោមត្រដោយវត្ថុមួយនៅក្រោមជង្គង់ស្ត្រីម្នាក់លើកជើងស្ដាំរបស់មនុស្សនោះ ដោយដៃឆ្វេងនិងដៃស្ដាំដូចជារឹតច្របាច់គក់ជើងឆ្វេងកាយវិការនៃស្ត្រីទាំងនេះដូចជាចង្អុលបង្ហាញថាមនុស្សនោះមានជំងឺនៅចុងអវយវៈគឺជំងឺខ្លុងការកត់ចំណាំសំខាន់មួយទៀតនៅជិតខ្លួនៃមនុស្សនោះមានធោមួយដែលដាក់ផ្លែឈើរៀងមូលពេញផ្លែឈើនេះប្រហែលជាផ្លែក្របៅដើមក្របៅជាដើមឈើដែលដុះពាសពេញព្រៃ ចាសអត្ថបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមចប់ទៅត្រឹមប៉ុណ្ណេះនាងថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅអត្ថបទចំណេះដឹងផ្សេងទៀតមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារ ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីការឃោសនាបោះឆ្នោតរបស់បេក្ខជនមកពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដែលលោកសុវណ្ណធីទៅកាន់បេក្ខជនមកពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានក្នុងឃុំស្វាយជែកស្រុកមណ្ឌលខេត្តស្វាយរៀងដូច្នេះសូមអរលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូច
ជាមិត្តមកជួបនឹងបេតិកជនឈលលេខរៀងលំដាប់ទី1នៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺលោកភួងពិសិដ្ឋបាទជាដំបងសូមជម្រាបសួរលោកភួងពិសិដ្ឋបាទបាទជម្រាបសួរបាទបាទលោកភួងពិសិដ្ឋថាតើលោកបច្ចុប្បន្នកំពុងតែឈរឈ្មោះឲ្យប្រជាប្រដ្ឋបោះឆ្នោតនៅក្នុងស្រុកឃុំណាដែរបាទ បាទខ្ញុំបាទជួយទៅជាបេតិកជនមេឃុំគណៈបច្ចេកទេសតៃមូលដ្ឋានឃុំស្វាយជ័យបងត្រង់ម្ដងខេត្តស្វាយរៀងបាទនៅក្នុងអាណត្តិទី4នេះឃើញថាជាអាណត្តិថ្មីនៃគណៈបច្ចេកទេសតៃមូលដ្ឋានថាតើគណៈបច្ចេកទេសតៃមូលដ្ឋានមានគោលនយោបាយបែបណាដែរក្នុងការអភិវឌ្ឍឃុំសង្កាត់បាទបាទពាក់ព័ន្ធនឹងគោលនយោបាយអភិវឌ្ឍឃុំក្នុងអាណត្តិទី4នេះមានដល់6ចំណុច សម្រាប់អវត្តហ្នឹងហើយហើយនឹងមាននូវល្អ5យ៉ាងសម្រាប់ធ្វើការបម្រើអ្នកក្នុងក្រោមបម្រើដល់កសិករជាស្រឡាញ់មានគ្រូបង្រៀនល្អគ្រូកសិកម្មល្អប៉ូលីសល្អមេភូមិមេឃុំល្អហ្នឹងហើយបាទលោកវិសិទ្ធក្រៅពីគោលនយោបាយដែល ដាក់ចេញដោយគណៈបកប្រជាធិបតេយ្យមូលដ្ឋានចុះសម្រាប់បញ្ហាព្រំដែនវិញនៅខាងនោះថាតើបច្ចុប្បន្នមានបញ្ហាទេជាមួយនៅប្រទេសជិតខាងដោយសាររខុំរបស់ខ្ញុំនឹងនៅឆ្ងាយពីព្រំដែនណាបងហ្នឹងហើយខ្ញុំបានដឹងព័ត៌មានខ្លះៗដែលរខុំនៅជិតព្រំដែនហ្នឹងវាមានបញ្ហាដែលរខាង ខាងយើងអញ្ចឹងហ្នឹងហើយមានការជួលដីជួលអីឲ្យទៅខាងគេអញ្ចឹងទៅហើយខាងគេក៏បានចូលកាន់កាប់អីចឹងទៅធ្វើចំការធ្វើអីចឹងទៅណាបាទមានបញ្ហាតើមិនណា
បាទសម្រាប់ឃុំស្វាយជែកដែលលោកពិសិដ្ឋឈរឈ្មោះជាបេក្ខជនមេឃុំវិញថាតើបញ្ហាចម្បងនៅក្នុងឃុំមានអ្វីខ្លះដែរបាទបញ្ហានៅក្នុងឃុំស្វាយជែកមានច្រើនណាស់បងដែលយើងត្រូវដោះស្រាយបញ្ហាទី1គឺមណ្ឌលសុខភាពសម្រាប់ឃុំបាទដើម្បីបម្រើផលប្រយោជន៍ដល់មូលដ្ឋានសកលមូលដ្ឋាននឹងបញ្ហាសុខភាពនឹងហើយទី 2 បញ្ហាផ្លូវលំពោះរងថ្ងៃនេះមានបញ្ហាពិបាកណាស់ក្នុងការធ្វើដំណើរអីចឹងណាហ្នឹងហើយហើយបញ្ហាទី 3 ទឹកទន់ទីផ្សារចែកទៅកសិកម្មសម្រាប់កសិករហ្នឹងបាទហើយនិយាយពីរឿងបញ្ហាសេដ្ឋកិច្ចវិញលោកវិទិតបានលើកឡើងថានៅទីនោះក៏មានដែរ អញ្ចឹងថាតើកម្រិតជីវភាពរបស់ប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងឃុំស្វាយជ័យស្រុកដំណួលវិញមានជីវភាពបែបណាដែរបច្ចុប្បន្ននេះពាក់ព័ន្ធនឹងជីវភាពរបស់កសិករបច្ចុប្បន្នវាមានកម្រិតបងដោយសារតែកសិករខ្លះគាត់ជាកសិករហើយធ្វើស្រែចម្ការបងហ្នឹងហើយហើយ នឹងមានការចំណាក់ស្រុកអីចឹងទៅវាបញ្ហាកសិផលអីដែលគាត់ធ្វើបានអីចឹងទៅនេះណែនាំចេញរកទីផ្សារអីគុណគាត់ទៅណាហ្នឹងហើយអញ្ចឹងបញ្ហារឿងជីវភាពហ្នឹងគឺវាអត់ដូចគ្នាទេវាខុសគ្នាអញ្ចឹងហ្នឹងហើយបានន័យថាប្រជាពលរដ្ឋដែលស្ថិតនៅក្នុងលំដាប់ក្រីក្រហ្នឹងមានច្រើនទេនៅក្នុងឃុំហ្នឹង ពាក់ព័ន្ធនឹងកសិករទូសាដែលជួបការខ្លះហ្នឹងក៏មានដែរបងតែវាមិនច្រើនពេកទេ100%ហើយជិតដល់ទៅ20%អីចឹងដែរណាបាទហ្នឹងហើយបាទតកតងនឹងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់វិញមិញលោកវិសិទ្ធបានលើកឡើងថាមានបញ្ហាលំបាកដែរ ថាតើនៅទីនោះផ្លូវថ្នល់ហ្នឹងមានជាថ្នល់គ្រោះក្រហមឬក៏ជាកស៊ូបានត្រឹមទៅទេក្នុងការដែលសម្រាប់ឲ្យប្រជាពលរដ្ឋនៅក្នុងដំណើរឬក៏យកផលិតផលមកលក់នៅទីផ្សារហ្នឹងបញ្ហាផ្លូវអ្នកនេះទុំពាក់ព័ន្ធនឹងផ្លូវលំនៅក្នុងមូលដ្ឋានកងស្វាយមានការលំបាកបងព្រោះទី1ផ្លូវវា ក្នុងកន្លងអីចឹងណានេះហើយប្រភេទជាដីអត់អីចឹងណាបងឃ្លៀងមកចឹងទៅវាបាក់ផ្លូវការធ្វើដំណើរហ្នឹងហើយដឹងជូនកសិផលអីលក់អីចឹងណាបាទហ្នឹងហើយហើយមួយទៀតវាកសិករយើងបាទហ្នឹងហើយការធ្វើដំណើរហ្នឹងបាក់រត់ទៅពេទ្យទូទៅអីចឹងទៅវាឆ្ងាយពីផ្ទះពីសំបែងអីចឹងណាបាទពីភូមិយើងហ្នឹងបាទបញ្ហាផ្លូវថ្នល់នេះដែរថាតើនៅពេលដែលប្រជាពលរដ្ឋលោកមាន ជំងឺហើយលោកបានទៅរកសេវាថែទាំសុខភាពជាការលំបាកទេសម្រាប់ប្រជាពលរដ្ឋដែលធ្វើដំណើរទៅគ្រាន់តែផ្លូវមិនអស់មិនដល់ពេទ្យទៀតឈឺកាន់តែខ្លាំងអាចមានបញ្ហាដល់ជីវិតទៅទៀតហ្នឹងថាតើលោកពិសិដ្ឋដែលបានដឹងរឿងហ្នឹងទេខ្ញុំចូលមូលដ្ឋានខ្ញុំចូលធ្វើការមូលដ្ឋានយូរឆ្នាំដែរហើយអញ្ចឹងខ្ញុំស្គាល់កសិករនៅក្នុងមូលដ្ឋានហើយកសិករក៏គាត់ និយាយប្រាប់ពីរឿងបញ្ហាទាំងនេះដែរបងអញ្ចឹងគាត់ជួបបញ្ហាច្រើនណាស់សម្រាប់កសិករដូចជាការធ្វើដំណើរហ្នឹងហើយផ្លូវលំមានការលំបាកអីចឹងទៅហើយធ្វើដំណើរទៅជាបាយជំងឺអីចឹងទៅយកប្រឡប់អីចឹងទៅវាជួបការលំបាកច្រើនមកបាទលោកវិសិទ្ធតាមអ្វីដែលខ្ញុំធ្លាប់សង្កេតឃើញថា សម្រាប់ហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅក្នុងឃុំមួយចំនួននៅក្នុងប្រទេសកម្ពុជាក៏មានការរីកចម្រើនផងដែរចុះហេតុអ្វីនៅក្នុងឃុំស្វាយជែកហ្នឹងបើតាមអ្វីដែលលោកវិសិទ្ធបានលើកឡើងរៀបរាប់ហ្នឹងហាក់បីដូចជានៅលំបាកនៅឡើយថាតើមេឃុំមុនហ្នឹងគេមិនធ្វើទេឬក៏មិនមានថវិកាដើម្បីយកទៅជួសជុលផ្លូវឬធ្វើឲ្យផ្លូវហ្នឹងល្អប្រសើរឡើងហ្នឹងនៅក្នុងនេះមានមេឃុំ ក្រុមប្រឹក្សាឃុំមេឃុំតែពួកគាត់ដូចជាអត់លវីលវល់ជាមួយអ្នកខាងក្រោមហ្នឹងបាទហ្នឹងហើយក៏លវល់តែជាមួយមេខាងលើហ្នឹងហើយអញ្ចឹងគាត់ចេះតែបដោយទៅបដោយទៅអញ្ចឹងណាអញ្ចឹងអ្នកខាងក្រោមមានបបាក់
លោកវិសិទ្ធអាចជម្រាបបានថារវល់ជាមួយមេខាងលើនឹងរវល់របៀបណាដែរ គាត់ប៉ះនឹងហើយខ្ញុំចាំមើលគាត់រវល់ខាងប៉ះអញ្ចឹងសម្រាប់ខាងប្រជារដ្ឋឬបញ្ហាកសិករនៅមូលដ្ឋានក៏អាចត្រូវគិតដែរបាទបាទរវល់តែជាមួយមេខាងលើជាមួយនឹងប៉ះចុះហេតុអ្វីក៏ប្រជារដ្ឋលោកមើលមិនឃើញហើយតែងតែបោះឆ្នោតឲ្យមេឃុំមុនមុននឹងបន្តអាណត្តិពីអាណត្តិទៅអាណត្តិទៀតនោះលោក មានបញ្ហាច្រើនបងមានបញ្ហាមានបញ្ហាដូចជាការគម្រាមកំហែងឬក៏មានការគៀបសង្កេតមួយរយៈផ្លូវចិត្តអីចឹងហ្នឹងហើយឬក៏ការអីចឹងហ្នឹងហើយបាទឥឡូវប្រសិនបើលោកពិសិដ្ឋបានឈ្នះជាមេឃុំស្វាយជែកនៅថ្ងៃខាងមុខនេះវិញថាតើលោកពិសិដ្ឋមានយុទ្ធសាស្ត្របែបណាឬក៏មានមធ្យោបាយបែបណាដើម្បី ធ្វើយ៉ាងណាឲ្យហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ក្នុងឃុំស្វាយជែកមានការប្រសើរឡើងហ្នឹងបើណាក់ប្រាក់ជាតិតៃមូលដ្ឋានឃុំស្វាយជែកឆ្នះឆ្នោតទី1ខ្ញុំបានកសាងឬក៏អនុវត្តនៅក្នុងឃុំរាជធានីសុខភាពដើម្បីឲ្យកសិករបានទៅជាបាននិយាយស្រួលចិត្តចេះអីចឹងណាបងហើយចំណុចមួយទៀតយើងត្រូវរួមក្នុងមូលដ្ឋានហ្នឹងឲ្យមានការរីកចម្រើនដូចជាការស្វែងក្រៅ ลูกไปเจอแล้วบ้างบ้างยังไงไอ้เจอเป็นไอ้เจอเรียกจำมาเป็นที่สาธารณะพอเติมโตบางคนก็ไอ้เป็นหลังไปเจอแล้วนะบ้างบ้างอาการจะมุ่ยบรรดาองค์การเซ็งๆได้กูแต่ว่าลูกวิศว์จะจ้องจะเรียกสู้โลกแต่ต้องตั้งสิบวันทายตอมสุขภาพวิ่งถัดตาในที่นู้นยังไม่ได้ให้ประสานบ้าง คณะปะมูลปัจเจกไตมูลฐานได้มีโรคจีเนี่ยดำเนินโชว์ในขนมคมสไฟเจ็ดสันบาดจอบชนะหนึ่งมีการแปรปรวนอย่างไม่ได้สำหรับเซฟาไทยตอมสุขเพียบเองปัญหาแบบว่าไทยตอมสุขเพียบยังเมื่อเคยในขนมปัจจุบันในขนมภูมิคมไฟเจ็ดนี่ยังเคยมันไตรเป็นจำนวนแต่กรอบคันหรือกรอบคันอะไรกันนะทางมูลฐานนี่คือเมื่อเตอร์ปกติ ตัวได้พอเป็นยาตัวคลุนคลังเป็นยังไงอัดเสร็จเป็นไอ้ที่ส่งเพียบไปจังนะยังไงไอ้หายยาแปะฟันกับไหลไอ้นั่นคือยาปิดตาสั่งเกินอัดเป็นช่วยตาสั่งได้แต่ยาปิดคอตะวันก็เจอได้จังนะยังไงเป็นการอัดตาต่อยตาเงี้ยนั่นพวกการสกอลพวกว่านะยังไงไอ้ยาตัวนั่งยาเงี้ยบอกว่าจำนวนบอกว่าสับไงก็มันปานเจอได้ ยังไงแต่ตัวจังนั้นเนี่ยครับก็จะส่วนต่อยังจับไว้ไอ้ชุดบาร์กระดาษปะปัจจัยเทปไตมูทานชนะชนะเราขนมคุมหนึ่งวินสตาร์ปัญหาเสวะไทยตอมสกปรกหนึ่งดอกสไลด์ดอกเรียบนะกระดาษปะปัจจัยเทปไตมูทานคงไว้ใจแข็งตรงนั้นเรียกจำเงินโดยส่งเพียบมวยสมรู้ในขนมคุ้มให้เปรียบบอลนั่งกรุ๊ปเบสคือยังรีบจำเอาปมราบุกอดเสวะไทยตอนนั้นไงบ้านอ๋อ ហើយมันឲ្យមានការរើសអើងនឹងពុកលោកនេះបាទលោកពិសិដ្ឋមុននឹងលោកបានលើកឡើងពីការដោះស្រាយចំពោះផ្លូវថ្នល់វិញថានឹងធ្វើឲ្យមានការប្រសើរឡើងសួរថាតើធ្វើឲ្យប្រសើរឡើងនឹងបានលុយមកពីណាដែរគណៈបព្វជិតតៃមូលដ្ឋានជាប់ឆ្នោតខុសវ័យជ័យកម្រងអវត្តខុសគឺមានទីថាវិការសម្រាប់អវត្តទេបងហ្នឹងហើយអញ្ចឹងយើងអាចដកថាវិការនឹងសម្រាប់អវត្តខុំខុំឬក៏ ជំនួយសប្បុរសជនហង្ការគេជួយចូលរួមអីចឹងណាហ្នឹងហើយហ្នឹងហើយមានការចូលរួមពីកសិករនៅក្នុងមូលដ្ឋានហ្នឹងហើយលោកពិសិដ្ឋសម្រាប់បញ្ហាភូមិឃុំមានសុខភាពវិញនៅទីនោះថាតើមានបញ្ហាចោតទេអឺពាក់ព័ន្ធនឹងបញ្ហាភូមិឃុំសុខភាពនៅនេះតើមកយ៉ាប់ពេលអត់ទៅមានបញ្ហាអីទេបងហ្នឹងហើយ จะให้ไว้บ้านจีมันเซอร์มีนปัญหาหายปีมุนมันมีปัญหาลูกสุดอาจจะมีบ้านภาษาได้มีนเมย์ปงไอ้จังนั้นนะยังไงช่วยการเมียกรมโปรยจังเตอร์ยังไงก็อัญญาโทมูลฐานจังก็ที่เนี่ยจะช่วยการเงินนั่งหรอยังไงหาตัวหาการจะมวยทางภูมิจังได้เตอร์ลูกสุดท้าตา
ปัจจุบันทั้งไงนี่ได้ลูกสัตว์บ้านดักนอมกรมการเงินเจ้าโฆษณาโรคสมเด็จชนาวหนึ่ง ลูกสุดมือขึ้นทางลูกคณะปะปิจิตรไตรมุทานมีสังคมทานหนึ่งอาจยกเจ้าจำเนี่ยเต้นในขนมคมสวายเจนอ๋อแบบว่านั่งคณะปะปิจิตรไตรมุทานแบบโมยอะไรเงี้ยในจ้างโฆษณาแบบนี้ไอ้กระทรวงการคลังโปรดเจ้าหนุ่มนั่งไงไอ้พวกยังเงินตัวโยบายชวนว่าแบบว่าพวกคุ้มปัจจุบันแบบไป เราหนังเรื่องยังจำศึกทำการสืบเรื่อยบ่ลูกที่ในจงกรายได้ถ่ายตามีนไว้จำนำเนี่ยจากการปิจิบรอดในขนมคุ้มสบายใจสำหรับดูแคสไฟเรียงว่าที่จงกรายยังส่งประพันธ์เตอร์บางโอนปิจิบรอดก็ทำงานกัสก์บ่ให้สำหรับไงบุญตื่นมาชนะได้บานครุกครุกเนี่ยก็มอยอาการนะซะว่าไงบุญยังทำนะสำหรับ បងប្អូនជាបរតកសិករទាំងអស់ព្រោះសម្រាប់រឹសអ្នកដឹកនាំល្អល្អឲ្យវត្តភូមិគ្រប់របស់យើងបាទបាទអរគុណសូមជម្រាបលោកពិសិដ្ឋបាទបាទបងបាទអរគុណច្រើនបាទលោកអ្នកស្ដាប់បទជប់ខ្មែរប៉ុស្តិ៍ទីក្រុងរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជេមីមីនិងសហការីនៃបទជប់ខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបោប